ថ្ងៃនេះអាងត្រាំងរបស់ខ្ញុំចាប់ដើមលូកបាយឲ្យញៀវហើយណាបើតើអត់គ្នាបើសិនជាបើតើគ្នាចង់សាកជួយជាតិបាយរបស់អានត្រាំងរបស់ខ្ញុំបើតើអត់គ្នាកុំលេចមកមួយអានត្រាំងណាបើតើអត់គ្នាហើយខ្ញុំក៏អត់មានលេចចិត្តរំលែងអុយបើមកទាំងអស់គ្នាពិធីខមន់ធ្វើម៉េចឲ្យមន់បើតើអត់គ្នាញ៉ាំទៅឆ្ងាញ់ចប់មាត់ណាបើតើអត់គ្នាបើមកតើអត់គ្នាមកញ៉ាំបានមួយអានត្រាំងខ្ញុំជូនឲ្យបើមកទាំងអស់គ្នាសម្លស្រាយរសជាតិពិសេសញ៉ាំទៅល្អសម្រាប់សុខភាពណាបើតើអត់គ្នាមន់បើតើអត់គ្នាចង់ខវាមានជាតិឆ្ងាញ់ដំបងបើតើអត់គ្នាបុកកន្ទុំសកន្ទុំក្រហមកញីម្ទេសមួយម្រេចបើតើអត់គ្នាបុកឲ្យវាម៉ត់ទាំងអស់ហើយបើតើអត់គ្នាច្បែកវាយកតាសិតវាទេទឹកនឹងបើតើអត់គ្នាចោលសិនបើតើអត់គ្នាហើយបើតើអត់គ្នាប្រើក្លិនជក់បើតើអត់គ្នាប្រើក្លិនអីក៏បានដែរប៉ុន្តែខ្ញុំប្រើក្លិនជក់ខ្ញុំចាសកលរបស់ខ្មែរយើងឲ្យវាឡើងប័ណ្ណស្អាតសិនហើយខ្ញុំដាក់អឺគ្រឿងផ្សំខ្ញុំបុកមុងនឹងចូលខ្ញុំចាឲ្យវាជ្ងួយហើយខ្ញុំដាក់កញ្ញៃចូលមកតើនេះហើយខ្ញុំចាឲ្យវាចូលគ្នាសិនមកតើនេះហើយខ្ញុំដាក់ល្មេកចូលតិចខ្ញុំចង់មាន់របស់ខ្ញុំមានប័ណ្ណមើលទៅតំណមកតើនេះហើយខ្ញុំដាក់ទឹកត្រីចូលឲ្យវាជ្ងួយហើយខ្ញុំដាក់សាច់មាន់ចូលទាំងអស់ខ្ញុំចាឲ្យវាចូលគ្នាហើយខ្ញុំចាំសាច់មាន់នឹងរីងទឹកសិនខ្ញុំដាក់ទឹកក្តៅចូលមកតើនេះសំខាន់មកតើនេះដាក់ទឹកក្តៅចូលកុំដាក់ទឹកត្រជាក់មាន់មកតើនេះខទៅវាឆ្អាបមាន់ខ្ញុំទុកខវាឆ្អិនសិនឥឡូវខ្ញុំទៅធ្វើសម្លមកតើនេះដំបូងខ្ញុំចាខ្លាញ់ឲ្យវាជ្ងួយសិនហើយខ្ញុំដាក់សាច់ជ្រូកចិញ្ចាំចូលតិចមកតើនេះខ្ញុំចាឲ្យវាចូលគ្នាហើយខ្ញុំដាក់ទឹកក្តៅចូលហើយសំខាន់មួយទៀតខ្ញុំដាក់ដុំស៊ុបមាន់មកតើគ្នាដុំស៊ុបមាន់មួយនេះខ្ញុំផលិតផ្ទាល់នៅប្រទេសកម្ពុជាហើយខ្ញុំក៏ចិនលក់ហើយមកតើគ្នាខ្ញុំដាក់មួយដុំចូលមួយទឹកស៊ុបវាជាហ្មងហើយខ្ញុំដាក់អំបិលចូលតិចមកល្មមឆ្ងាញ់មកតើគ្នាទឹកសម្លខ្ញុំទុកនឹងសិនមកតើគ្នាចាំតិចខ្ញុំញ៉ាំបាយខ្ញុំដាក់សារាយចូលមកតើគ្នាឥឡូវខ្ញុំទៅមើលមាន់របស់ខ្ញុំខវាជ្ងួយហើយវារីងទឹកមកល្មមហើយមកតើគ្នាចាហើយវាឆ្ងាញ់តិចមកតើគ្នាអញ្ចឹងខ្ញុំដាក់ស្លឹកក្រូចចូលតិចមកតើគ្នាវ៉ាវបើតើគ្នាមាន់ថ្ងៃនេះរសជាតិពិសេសឆ្ងាញ់ខ្លាំងណាស់បើតើគ្នាហើយខ្ញុំញ៉ាំបាយថ្ងៃនេះខ្ញុំនឹកឃើញម៉ាក់យាយខ្ញុំមែនទេបើតើគ្នានៅពិទុកម៉ាក់យាយខ្ញុំខមាន់ឲ្យខ្ញុំញ៉ាំបើតើគ្នាហើយសិតមាន់ខកញ្ញៃថ្ងៃនេះវាឆ្ងាញ់ចប់មាត់អកអបើតើគ្នាតាមដានវីដេអូរបស់ខ្ញុំធ្វើខូចដំណងទេបើតើគ្នាពិធីធ្វើម្ហូបអ្នកណាក៏ចេះធ្វើដែរបើតើគ្នាប៉ុន្តែរូបមន្តពិសេសបង្កើនរសជាតិម្ហូបបើតើគ្នាញ៉ាំទៅឆ្ងាញ់បើតើគ្នាតាមដានវីដេអូរបស់ខ្ញុំបានហើយសម្លក់សារាយបើសិនជាបើតើគ្នាចង់ញ៉ាំទៅឆ្ងាញ់សារាយបើតើគ្នាលាងសម្អាតវាសិនហើយបើតើគ្នាទុកនឹងហើយបើតើគ្នាចាំទឹកសម្លក់វាពុះហើយបើតើគ្នាដាក់ចូលលឹមលឹមញ៉ាំលឹមលឹមញ៉ាំទៅល្អសម្រាប់សុខភាពណាបើតើគ្នា ចាបើតើអត់គ្នាអញ្ចឹងបើតើអត់គ្នាហូបបាយមកខ្ញុំបើតើអត់គ្នាអញ្ចឹងថ្ងៃ1ខែ3ហាងខ្ញុំចាប់ដាំលុកបាយហើយបើតើអត់គ្នាអញ្ចឹងបើតើអត់គ្នាចង់ញ៉ាំបាយបើតើអត់គ្នាមកមួយហាងខ្ញុំបានបើតើអត់គ្នាហើយបាយរបស់ខ្ញុំបាយធ្វើពីខូបធម្មជាតិបលឿងរបស់ចិនបើតើអត់គ្នាបលឿងអញ្ចឹងបើតើអត់គ្នាទី1ទី2បើតើអត់គ្នាទួបាននៅមហូបនឹងបើតើអត់គ្នាទួបានសម្លសារាយទៀតបើតើអត់គ្នាសម្លសារាយនេះញ៉ាំទៅទៅជាក្នុងខ្លាំងបើតើអត់គ្នាអញ្ចឹងបើតើអត់គ្នាបើសិនជាទៅធ្វើការអត់មានពេលធ្វើមហូបបើតើអត់គ្នាមកមួយអានត្រាំងបានបើតើអត់គ្នាមានបាយហើយបើតើអត់គ្នាចាអឺ បាយរបស់ខ្ញុំនឹងបើតើអត់គ្នាសាកអត់ហូបដំណងទេបើតើអត់គ្នាងួយពេញមាត់ហ្មងអឺហើយខ្ញុំធ្វើអឺមាន់ស្រែចាមួយអមកញ្ញៃបើតើអត់គ្នាចាឆ្ងាញ់ណាស់បើតើអត់គ្នាអឺអឺឆ្ងាញ់ខ្លាំងមកល្មមញ៉ាំអឺអឺឆ្ងាញ់ណាស់ឆ្ងាញ់អស់ចិត្តហ្មងហើយឈ្ងុយទៀតអួយបងតើអត់គ្នាមន់ខថ្ងៃនេះបងតើអត់គ្នាមកលៀងលើដាក់បើសិនជាបងតើអត់គ្នាតាមដានវីដេអូខ្ញុំតាមរូបមន្តខ្ញុំធ្វើទៅនេះជូនបងតើអត់គ្នាញ៉ាំទៅអស់បាយហ្មងហើយឆ្ងាញ់ពេញមាត់អឺញ៉ាំមន់ខថ្ងៃនេះខ្ញុំនឹកឃើញយាយខ្ញុំមែនទេបងគ្នាអឺរសជាតិមួយនេះនៅបេតុកយាយខ្ញុំធ្វើខ្ញុំញ៉ាំបងតើអត់គ្នារសជាតិមួយនេះបងតើអត់គ្នាអឺសម្លសារាញ៉ាំទៅល្អសុខភាពខ្លាំងបើសិនជាបើតើអត់គ្នាចង់ប្រាប់ដូចជាសម្លសារាយរបស់ខ្ញុំបើតើគ្នាទៅញ៉ាំបាយទៅបើតើគ្នាហាងនេះខ្ញុំមានជូនឲ្យសម្លសារាយអូងាន់ណាស់អមុននឹងញ៉ាំបាយដល់តើអត់គ្នាមានមាន់ខនឹងឆ្ងាញ់ខ្លាំងមកតើអត់គ្នាបណ្ដាខ្ញុំក៏អត់មានញ៉ាំទឹកត្រជាក់ដែរបើតើអត់គ្នាចាអញ្ចឹងបើតើអត់គ្នាមើលឃើញរបស់ខ្ញុំមិនខ្ញុំចង់សិតសាយអីទៅបើតើអត់គ្នាខ្ញុំញ៉ាំអីខ្ញុំលុកអានឹងខ្ញុំញ៉ាំអីខ្ញុំ recommend អានឹងបើតើអត់គ្នាបើមិនជាខ្ញុំញ៉ាំទឹកត្រជាក់រាល់ថ្ងៃមិនខ្ញុំអត់មានដូររសជាតិផ្សេងមកពីខ្ញុំញ៉ាំអីខ្ញុំ recommend អានឹងបើតើអត់គ្នាអញ្ចឹងខ្ញុំញ៉ាំទឹកត្រជាក់រាល់ថ្ងៃហ្មងចាបើតើគ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងបើតើគ្នាបើសិនជាបើតើគ្នាចាប់អារម្មណ៍នឹងម្ហូបខ្ញុំធ្វើកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំធ្វើតាមនេះបើតើគ្នាចាសូមជម្រាបលាបាយបាយបើតើគ្នា។